បាទសូមគោរពជម្រាបសួរបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបងប្អូនបាទថ្ងៃនេះគឺជួបជាមួយខ្ញុំឋានម្ដងទៀតហើយបងប្អូនបាទអញ្ចឹងបងប្អូនតែងតែខានជួបខ្ញុំយូរបាទដោយសារមួយរយៈគឺខ្ញុំរវល់មែនតែនអញ្ចឹងរួចចូលឆ្នាំនេះតើបងប្អូនសុខសប្បាយជាទេបងប្អូនបាទថ្ងៃនេះគឺខ្ញុំមានវីដេអូមួយចែករំលែកជូនបងប្អូនពាក់ព័ន្ធជាមួយនឹងការតឡើងបង្គោលផ្ទះបាទអញ្ចឹងចង់ឲ្យបងប្អូនអត់មានអីច្រើនទេគ្រាន់តែចង់ឲ្យបងប្អូនទៅតាមដានថាយើងតឡើងបង្គោលអន្ទះទៅថាវាមានអត្ថប្រយោជន៍អីខ្លះពេលបាតុភូតធម្មជាតិពេលបាញ់មកចូលនៅក្នុងអាគារឬក្នុងផ្ទះរបស់យើងហ្នឹងគឺថាវាបាញ់ឆ្លងកាត់អ្វីខ្លះដើម្បីឲ្យយើងដឹងថាចាប់ក្របអន្ទះបានចូលទៅក្នុងដីបាទអញ្ចឹងវីដេអូមុនគឺខ្ញុំបានបង្ហាញចែករំលែកជូនបងប្អូនហើយពាក់ព័ន្ធជាមួយនឹងការតឡើងបង្គោលផ្ទះថាគេធ្វើអីខ្លះវាអេឡិចត្រូតវាអីចឹងណាបងប្អូនបាទអញ្ចឹងនៅក្នុងវីដេអូនេះអញ្ចឹងគឺខ្ញុំបង្ហាញពីដើមរហូតដល់ចប់ដែលបងប្អូនដែលមិនបានដឹងនោះគឺទីមួយគឺយើងមានបង្គោលអេឡិចត្រូតយើងវាយទៅចូលដីបាទវាយទៅចូលដីហើយយើងភ្ជាប់បង្គោលនីមួយៗយើងវាស់អូមមកត្រឹមត្រូវវាធ្លាក់ប្រមាណអូមប្រមាណអូមដើម្បីឲ្យវាកាន់តែច្បាស់កាន់ដើម្បីឲ្យបង្គោលពេលបាតុភូតធម្មជាតិមកអាដុំដែលយើងចាប់អន្ទះហ្នឹងគឺវាចាប់ស្រូបទៅដីតែម្ដងតែមានឧបករណ៍មួយដែលនៅក្នុងនេះមានឧបករណ៍មួយដែលឆ្លងកាត់បង្គោលអន្ទះទៅចាប់ចូលទៅដីហ្នឹងគឺវាចាប់ប្រមាណគ្រាប់អញ្ចឹងឲ្យបងប្អូនទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាខ្ញុំនឹងបង្ហាញបងប្អូនថាវាបាញ់ពិតមែនអត់ធ្វើចោលលុយទៅទេឬក៏យ៉ាងណាបងប្អូនបាទអញ្ចឹងមានសារៈសំខាន់មែនតើបងប្អូនបាទតែយ៉ាងឆ្អិតឆ្អិនតិចបងប្អូនបាទអញ្ចឹងដោយសារហេតុអីអាគារធំធំឬក៏អាគារខុនដូឬអាគារ2 3ជាន់កាលណាវានៅខ្ពស់គឺមានបញ្ហាដោយសារចរន្តភ្លើងយើងប្រើច្រើនមែនតើអញ្ចឹងពេលដែលវាបាញ់ទៅយើងអត់មានអាហ្នឹងគឺយើងចរន្តភ្លើងការប្រើប្រាស់ដូចជាឧទាហរណ៍មានកុំព្យូទ័រមានសម្ភារៈនៅក្នុងអាគារផ្សេងផ្សេងគឺយើងវាអាចបណ្ដាឆ្លងកាត់ចរន្តភ្លើងគឺបាតុភូតធម្មជាតិគឺយើងពេលបាញ់មកវាចូលវាអត់មានបង្គោលផ្ទះគឺយើងវាចូលជ្រាបទៅតាមចរន្តអស់ហ្នឹងគឺយើងបណ្ដាលឲ្យខូចតែម្ដងបងប្អូនបាទខូចសម្ភារៈរបស់យើងអញ្ចឹងណាអញ្ចឹងបងប្អូនដឹងហើយការខូចខាតមានអស់តិចទេសម្រាប់បងប្អូនដែលបង្គោលផ្ទះគឺមានពិបាកផលវិបាកមែនតើសម្រាប់គេធំធំតែវាខូចខាតហើយបាញ់ចូលមកហើយយើងអាចអត់អាចទៅប្តឹងអ្នកណាបានទេបងប្អូនបាទដោយសារយើងអត់ដំឡើងបង្គោលរន្ទះតែម្ដងបងប្អូនបាទយល់ស្របហើយបងប្អូនដែលអត់មានបង្គោលរន្ទះបងប្អូនអាចរូតធ្វើទៅគឺយើងការពារឧបករណ៍យើងនៅក្នុងអគារទាំងអស់គ្នាអញ្ចឹងកុំឲ្យខាតពេលយូរសូមឲ្យបងប្អូនទៅតាមដានទាំងអស់គ្នាថាខ្ញុំមានអ្វីដែលជូនបងប្អូនចែករំលែកជូនបងប្អូនទៅមើលថានៅកន្លែងដែលខ្ញុំឆែកថាវាចាប់បង្គោលផ្ទះបានប្រមាណគ្រាប់ថាផ្ទះវាបាញ់មកវាចាប់ចូលនៅក្នុងដីឆ្លងកាត់ហ្នឹងគឺថាវាបានប្រមាណគ្រាប់អញ្ចឹងកុំឲ្យខាតពេលយូរបងប្អូនទៅជាមួយខ្ញុំទាំងអស់គ្នាបាទបាទនេះហើយបងប្អូនបាទគឺនេះគឺជាបង្គោលតេស្តអូមបងប្អូនបាទដោយសារឧបករណ៍នេះឧបករណ៍សម្រាប់តេស្តអូមដើម្បីខែក្តៅខែអីអញ្ចឹងទៅខ្លីវាអូមទឹកសំណើមវាអត់ល្អយើងចាប់អត់បានល្អទេអញ្ចឹងអានេះសម្រាប់តេស្តបាទ tester i បាទ tester i 6225អញ្ចឹងសម្រាប់បងប្អូនអត់មានឧបករណ៍តេស្តហ្នឹងឥឡូវនេះពីមុនគឺយើងដាក់ក្លក់មួយដើម្បីបិទវាអញ្ចឹងណាបងប្អូនបាទអញ្ចឹងឥឡូវនេះបងប្អូនអាចទៅជាមួយខ្ញុំអស់គ្នានេះគឺជាការចាប់ខំផ្ទះបាទអញ្ចឹងគឺវាបាញ់បាន3គ្រាប់ហើយបងប្អូនបាទបាញ់បាន3គ្រាប់តែម្ដងអញ្ចឹងបើសិនជាអត់មានការឆ្លងកាត់ថាអន្ទះវាបាញ់អត់បានប្រមាណគ្រាប់ប្រមាណគ្រាប់យើងអត់ដឹងទេអញ្ចឹងឥឡូវនេះគឺវាទំនើបទំនើបមែនតែនសម្រាប់ការតម្លើងបង្គោលអន្ទះនេះគឺយើងមានការមានឧបករណ៍ចាប់គ្រាប់អន្ទះយើងដឹងថាវាបាញ់បានប្រមាណគ្រាប់ប្រមាណគ្រាប់អញ្ចឹងបងប្អូនបាទអញ្ចឹងលយមែនតែន LPI នេះគឺវាសម្រាប់ផ្ទះបាញ់មកឆ្លងកាត់បុកទៅដីគឺវាចាប់បានប្រមាណគ្រាប់ប្រមាណគ្រាប់បាទអញ្ចឹង បងប្អូនគួរតែធ្វើកុំឲ្យខូចខាតនៅក្នុងអគាររបស់យើងដើម្បីការធ្វើបង្គោលផ្ទះនេះបងប្អូនបាទអញ្ចឹងវីដេអូបងប្អូនអាចជួយ Subscribe ខ្ញុំម្នាក់មួយមកអញ្ចឹងមួយទៀតវីដេអូខ្ញុំគឺមានប៉ុណ្ណឹងទេកុំភ្លេចជួយ Subscribe នៅក្នុង YouTube ខ្ញុំទាំងអស់គ្នាដើម្បីបានវីដេអូថ្មីៗតទៅទៀតខ្ញុំនឹងចែករំលែកជូនបងប្អូនទាំងអស់គ្នាបាទបាទសូមជម្រាបលាបងប្អូន។